បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកានឆាណែលប៉ុតខ្ញុំសាជីថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមករី view បន្ថែមពាក់ព័ន្ធជាមួយនឹងការទាក់លុយនៅលើ website Moneybird បាទអញ្ចឹងចំពោះ website Moneybird នេះគឺខ្ញុំបានធ្វើវីដេអូបង្ហាញជូនបងប្អូនដូចមកហើយពាក្យនិយាយពីការចុះឈ្មោះនិងរបៀបនៃការដាក់ទៅប្រាក់វិនិយោគជាមួយវា បាទចឹង website Manibot នេះក៏យើងអាចចាត់ទុកថាជា website model O ហើយយើងអាចរកលុយជាមួយវាបានយូរវែងព្រោះថាវាបានចេញមកដល់សប្ដាហ៍ថ្ងៃនេះគឺរយៈពេល78ឆ្នាំហើយបាទគឺវាចេញនៅក្នុងកំឡុងខែ7នៅឆ្នាំ2003ហើយដល់គឺប្រហែលជា8ឆ្នាំជាងហើយជាមួយ website មួយនេះឃើញថាវាល្អមែនតើហើយវាមានអ្នកលេងរហូតដល់រាប់លានអ្នកឯនោះហើយក៏មានបងប្អូនខ្មែរយើងមួយចំនួនក៏អាចដកលុយបានជាមួយវារាប់ពាន់ដុល្លារហើយជាមួយ website Manibot មួយនេះ បាទលើសម្រាប់វីដេអូនេះគឺខ្ញុំនឹងមករី view បន្ថែមពាក់ព័ន្ធជាមួយនឹងការលេងនៅ website នេះដើម្បីទទួលបានផលចំណេញបាទជូនសម្រាប់បងប្អូនទាំងអស់គ្នាដែលអតនបានដឹងប្រតិ بير នឹងការចោះឈ្មោះឬក៏ចង់ចោះឈ្មោះរកលុយជាមួយ website នេះគឺបងប្អូនអាចចូលទៅមើលប្រតិ بير នឹងការចោះឈ្មោះដែលខ្ញុំបានធ្វើវីដេអូរួចមកហើយហើយខ្ញុំបានដាក់ link នៅខាងក្រោមវីដេអូនេះបន្តតែម្ដង ឥឡូវយើងចូលទៅមើលពីដំណើរការលេងជាមួយ website នេះវិញម្ដងបាទឥឡូវយើងចូលទៅក្នុង website នេះវិញបាទហើយឥឡូវខ្ញុំមកធ្វើការចោះឈ្មោះជាមួយវិរលហើយយើងគ្រាន់តែអត់ចុចពាក្យថា Jobber នេះមកគឺវាអនុញ្ញាតឲ្យចូលមកក្នុងទម្រង់របស់ website នេះតាមម្ដងបាទអញ្ចឹងចំពោះការលេងនៅលើ website នេះគឺអត់ឲ្យជាបាក់ទេគឺទី1គឺទៀមទាត់បងប្អូនទាំងអស់គ្នា ធ្វើការទិញបាក់សៃបាទតម្រងទី1គឺបងប្អូនមើលហ្វាន់សិនកន្លែងនេះនៅខាងឆ្វេងដៃគឺទី1គឺតម្រូវបងប្អូននរធ្វើការចិញ្ចឹមបាក់សៃបងប្អូនទិញបាក់សៃមកបន្ទាប់មកទៀតគឺបងប្អូនត្រូវធ្វើការមកប្រមូលផលនៅខាងពាក្យថា H Where How នេះបន្ទាប់មកទៀតបងប្អូនត្រូវធ្វើការលក់បងប្អូនធ្វើការលក់សុតទាំងអស់នោះដើម្បីបដូរបានជា Silver ហើយ Silver នេះគឺមាន2តម្រងតម្រងទី1គឺ Silver សម្រាប់សពភែងហើយតម្រងទី2គឺ Silver ហ្នឹងសម្រាប់យកទៅធ្វើការដកលុយគេហៅថា For Withdrawal បាទ Chelsea River សម្រាប់សອບភីងហ្នឹងគឺយើងទុកសម្រាប់ទៅទៅពេញបាទស្អ្វីហើយបងប្អូនទុកសម្រាប់ពង្រីក Stock Cash Point បាទអញ្ចឹង Cash Point ហ្នឹងគឺវាអត់ខុសគ្នាជាមួយ Energy នៅលើ Website GoDaddy ទេបាទអញ្ចឹង Cash Point ហ្នឹងគឺយើងទុកសម្រាប់ដកលុយដូចគ្នាអញ្ចឹងមួយ Cash Point គឺយើងអាចដកបានចំនួនមួយរូបឥឡូវទីហោថាបងប្អូនទាំងអស់គ្នាចង់ដកលុយអញ្ចឹងបងប្អូនត្រូវមើល Silver សម្រាប់ដកលុយជាមួយសិនអញ្ចឹង Silver សម្រាប់ដកលុយហ្នឹងគេដាក់ថា Silver for Withdrawal ហ្នឹង អញ្ចឹងឥឡូវខ្ញុំមានចំនួន24315អញ្ចឹងយើងគ្រាន់តែកាត់ខ្ទង់ចំនួនលេខ2ខ្ទង់ខាងក្រោយចោលមកបាទកាត់ខាងក្រោយចោលមកអញ្ចឹងគឺយើងអាចដកបានហើយគឺក្នុងមួយថ្ងៃក្នុងមួយថ្ងៃទេគឺបើខ្ញុំចង់ដកលុយគឺខ្ញុំអាចដកបានចំនួន243រូបបាទប៉ុន្តែទាមទារបងប្អូននរនេះបូកជាមួយស៊ីレ ভেল ខែសព ாய ិនទៀតអញ្ចឹងយើងមានស៊ីレ ভেল សម្រាប់ដកលុយហើយគឺយើងត្រូវតែបូកជាមួយខែសព ாய ិនទៀតអញ្ចឹងបងប្អូនបងប្អូនមានចំនួន243 អាពី level 4 withdraw ហ្នឹងគឺបងប្អូនត្រូវតែមានចំនួន243 cash point ដូចគ្នាដើម្បីយើងអាចធ្វើការដកលុយបានអញ្ចឹងវាអត់ខុសអីជាមួយនឹង website Golden T ទេគឺទីមទៀងបងប្អូនបងប្អូនអាចគឺមានดុំមាសបាទបងប្អូនតើមានดុំមាសបូកជាមួយ energy ទៅយើងអាចធ្វើការដកលុយបានអញ្ចឹងមួយ energy យើងអាចដកបានមួយរូបអញ្ចឹងអា website នេះគឺដូចគ្នាអញ្ចឹងគឺមួយ cash point គឺបងប្អូនអាចដកបានចំនួនមួយរូបដូចគ្នា អញ្ចឹងបងប្អូនត្រូវយកខេសផ្វាន់មកជាមួយនឹង Silver 4 Vitral នេះគឺបងប្អូនអាចដកបានហើយ Silver នេះគឺបងប្អូនក៏គ្រាន់តែកាត់ពីខ្ទង់ចុងក្រោយមកគឺសល់ប្រមាណគឺជាចំនួនលុយរុកដែលយើងអាចធ្វើការដកបានបាទអញ្ចឹងឃើញថាវាអត់មានវិបាកទេហើយខ្ញុំបានបង្ហាញបងប្អូនបងប្អូនអត់នេះពីរបៀបនៃការទិញរកខេសផ្វាន់បាទអញ្ចឹងចំពោះ Silver 4 Vitral នេះគឺយើងងាយស្រួលរកទេប៉ុន្តែអ្វីដែលយើងពិបាករកគឺខេសផ្វាន់អញ្ចឹងខេសផ្វាន់នេះគឺទាមទារយើងធ្វើការពង្រឹងស្តុកដោយស្តុក Energy នៅគេហទំព័រ Goldenty ដូចគ្នាអញ្ ប a... no th ាទច Undon... ឹងសម្រាប់បងប្អូនថ្មីហើយដាក់លុយចំនួន1000រូបគឺបងប្អូនត្រូវបានចំនួន200ខែស្ព័ញបាទអញ្ចឹង website នេះគ <emerges> ឺជាទីយើងធ ah. ្វើការដាក់លុយឲ្យគ្រប់ចំនួន1000រូបទៅប account របស់យើង full ហើយយើងអាចរកលុយជាមួយវាបានរហូតបាទបងប្អូននរដាក់លុយគ្រប់1000រូបទេគឺយើងអាចដកលុយជាមួយបានរហូតទេគឺយើងដកលុយតែគ្រប់ចំនួនដែលយើងដាក់លុយហ្នឹងគឺវាអស់យើងយើងឡើងអាចដកលុយបានទៀតហើយអញ្ចឹង account របស់យើងអត់ full ទេអញ្ចឹងដើម្បី account full នៅ website នេះគឺបងប្អូនគួរតែដាក់លុយគ្រប់ចំនួន1000រូបបាទ1 4ដុល្លារទេអញ្ចឹងខ្ញុំគិតថា14ដុល្លារនេះគឺវាមិនជាចំនួនត្រឹមប្រាក់ដល់ច្រើនប្រមាណទេសម្រាប់បងប្អូនរបស់គ្នាដែលចង់រកលុយជាមួយ Website បាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនរបស់គ្នាពីរឿងការទាំងអាស័យអញ្ចឹងទៅពេលយើងដាក់លុយគ្រប់ចំនួនហើយប្រព័ន្ធទុកហើយគឺបងប្អូននឹងមានលុយសម្រាប់ទាំងអាស័យហើយលុយសម្រាប់ទាំងអាស័យបងប្អូនចូលមើលកន្លែងនេះគឺកន្លែងពាក្យថា Silver4shopping នេះបាទអញ្ចឹងបងប្អូនមានលុយខ្លိုင်းណឹងហើយអញ្ចឹងដើម្បីយើងទាំងអាស័យបានបងប្អូនចូលមើលកន្លែងនេះអូចូលកន្លែងពាក្យថា Job គឺបងប្អូននៅឃើញតម្រងនេះហើយបាទកន្លែងនេះគឺមានបាក់សៃចំនួន5ដែលឲ្យបងប្អូននេះធ្វើការតែងបានបាក់សៃទី1គឺបាក់សៃពណ៌បៃតងបាក់សៃទី2គឺពណ៌លឿងបាក់សៃទី3គឺពណ៌ស្ណៅហើយបាក់សៃទី4គឺពណ៌ getBlue ហើយបាក់សៃទី5គឺពណ៌ក្រហមអញ្ចឹងបាក់សៃទាំងអស់នេះគឺវានំឡាយថ្លៃថោកទៅតាមបាក់សៃនីមួយៗអញ្ចឹងបាក់សៃដែលវាមាននំឡាយថោកគឺវាអាចផលិតពងបានតិចអាបាក់សៃវានំឡាយថ្លៃគឺវាអាចផលិតពងបានច្រើនបាក់សៃដែលមាននំឡាយថ្លៃជាង 45000ពងរយៈពេល1ម៉ោងបើសិនតើមានតម្លៃថោកជាងគេគឺបើសិនពណ៌បៃតងនេះគឺវាអាចផលិតបានតែ50ពងរយៈពេល1ម៉ោងទេហើយតម្លៃវាគឺតែ500ស៊ីលវើទេអញ្ចឹងបងប្អូនអាចចូលមើលកន្លែងនេះបានអឺបងប្អូនដល់នេះមានគ្រប់ចំនួនហើយកន្លែងនេះគឺខ្ញុំមានចំនួន10000 2146អញ្ចឹងយើងអាចទិញបាក់ໄសដែលមានតម្លៃប្រ pend នឹងបានហើយអញ្ចឹងបាក់ໄសនេះប្រសើរមានតម្លៃរហូតដល់75000គឺខ្ញុំអត់គ្រប់លុយសម្រាប់ទិញ mediate ប៉ុន្តែខ្ញុំទិញវាបានចំនួន2ហើយផ្លៃពៀថាបច្ឆេះនេះគឺខ្ញុំទិញបានចំនួន2ហើយអញ្ចឹងយើងអាចទិញបាក់ໄសណាដែលមានតម្លៃសមជាមួយលុយយើងមានអញ្ចឹងខ្ញុំមានចំនួន10000បាទ12000អញ្ចឹងខ្ញុំអាចទិញបានបាក់ໄសពោះថ្នោតនេះបានពោះបាក់ໄសពោះថ្នោតនេះវាតម្លៃតែ7500ទេ អញ្ចឹងយើងអាចទិញវាបានចំនួន1បាទបងប្អូនដើម្បីទិញវាបានបងប្អូនចុចលາຍនេះមកហើយពីថា buy នេះមកចូលឧទាហរណ៍ថាបងប្អូនមានលុយច្រើនឧទាហរណ៍ថាបងប្អូនមានចំនួនរហូតដល់75000អញ្ចឹងយើងអាចទិញបានស្អីបានចំនួន10អស់សំទោសគឺ37500បងអាចទិញបានស្អីនេះបានចំនួន10អញ្ចឹងបងប្អូនចង់ទិញវាចំនួន10បងប្អូនគ្រាន់ចុចលາຍនេះលេខ1ហ្នឹងបងប្អូនចុចពីមកហើយវាលោតអញ្ចឹងមកបងប្អូនកំណត់ទៅមកហើយចង់ទិញ10បងប្អូនចុចលេ ប طات លុយខ្ញុំអត់គ្រប់ទេខ្ញុំចង់ទិញតែមួយទេលេងបងប្អូនដាក់ចំនួនលេខមួយមកបន្ទាប់ទិញបងប្អូនចុចពាក្យថា buy បាទបងប្អូននៅឃើញកន្លែងនេះគេដាក់ថា you have successfully bought bird bird បាទ bird តែមានពណ៌ brown ហ្នឹងគឺចំនួនមួយហើយពេលខ្លះប ersonic បងប្អូនទិញអត់បានទេគឺដោយសារតែយើងអត់ទាន់ចូលទៅប្រមូលផលបាទអញ្ចឹងបងប្អូននៅទិញអត់បានទេបងប្អូនត្រូវចូលប្រមូលផលពងជំនួនសិនអញ្ចឹងបងប្អូនចូលមកកន្លែងនេះបាទពេលខ្លះទៅគឺយើងលូថាឲ្យលូអសរកំហមណាឲ្យយើងចូលទៅធ្វើការប្រមូលផលពង ចើងយើងអាចទិញប័ណ្ណបន្តថែមអញ្ចឹងបងប្អូនចូលមកកន្លែងនេះបងចូលកន្លែងពីថា H we have នេះហើយអឺមួយទៀតគឺសំខាន់ដែរចំពោះ website នេះគឺទាមទារយើងចូលមកលេងជាមួយវារាល់ថ្ងៃបាទទាមទារលេងជាមួយវារាល់ថ្ងៃបងប្អូនមិនអត់ចូលមកលេងជាមួយវារាល់ថ្ងៃទេ website នេះគឺវាអាចនឹងខូចវាអាចនឹងធ្វើយើងដកលុយអត់បានទេអញ្ចឹងចំពោះការចូលមកលេងគឺអត់ប្រាកដទេបងប្អូនក៏ចូលយាហោចណាស់មួយថ្ងៃយចូលមកប្រមូលផលពរម្ដងទៅគឺយើងនឹងអាចលេងជាមួយ website នេះបានជារហូតហើយយើងអាចដកលុយជាមួយវាបាន បាទអញ្ចឹងទៅបងប្អូន um. ទិញបាក់សៃហើយឥឡូវយើងចូលមកដំណាក់កាលទី2គឺការប្រមូលផលបងប្អូនជួយកន្លែងពីថា h ah. v as haul នេះមកបាទអញ្ចឹងកន្លែងនេះបើសិនខ្ញុំអានឲ្យត្រូវក៏សូមអភ័យទោសផងបងប្អូនចូលកន្លែងនេះមកបន្ទាប់ទៅបងប្អូនចូលមកកន្លែងនេះបងប្អូននឹងឃើញពីថា collect all អញ្ចឹងបងប្អូនជួយលិបពីថា collect all នេះមកបាទគឺបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា go you collect the h បាទបន្តមកទៀតយើងចូលមកដល់ដំណាក់កាលទី3ដំណាក់កាលទី3គឺការលក់បាទលក់សុទ្ធដែលយើងប្រមូលបានអ អូអេបងប្អូនចូលខ្លိုင်းនឹងមកបន្តទៀតបងប្អូននឹងឃើញតម្រងនេះហើយនេះគឺជាតម្រងនៃការប្រមូលផលរបស់យើងមិនថាសុទ្ធដែលយើងបានប្រមូលផលគឺវាដោនឡូតចូលមកខ្លိုင်းនេះទាំងអស់បាទអញ្ចឹងបងប្អូនឃើញនេះគឺជាសុទ្ធកំហំរបស់ខ្ញុំបានធ្វើការប្រមូលផលគឺច្រើនជាងពោលថាបិស័យនឹងគឺវាលត់បានច្រើនមែនទែនខ្ញុំដាក់ពេលមួយម៉ោងអញ្ចឹងបងប្អូនឃើញខ្លိုင်းនេះយើងចូលមកខ្លိုင်းវិញទៅដាក់ថា 100x 100ពងគឺដោបានមួយស៊ីលវើបាទអញ្ចឹងបងប្អូនឃើញខ្លိုင်းនឹងហើយអញ្ចឹងដើម្បីលក់វាបានបងប្អូន ប so ាទចំពោះបងប្អូននឹងឃើញខ្ល ائل នេះគឺដាក់ថាយូសលអេបាទគឺចំនួន48000 0.7ហើយវានឹងចែកចិនជា2នៅពេលយើងលក់ណាគឺយើងលក់ចិនចែកជា2ទី1គឺចែកចូលមកក្នុង C level សម្រាប់สอบភីងហើយទី2គឺវានឹងចែកចូលក្នុង C level សម្រាប់ពីត្រអញ្ចឹងអា C level សម្រាប់สอบភីងហ្នឹងគឺវាសំខាន់សម្រាប់បងប្អូនដែលឡើងដំងដំងបាទអញ្ចឹងសម្រាប់យើងឡើងដំងគឺយើងបដោតទៅលើការสอบភីងជាមុនសិនសម្រាប់ការដកលុយគឺយើងក្បាលដកអី ពរウェបសាយនេះគឺខ្ញុំសូមណែនាំបងប្អូនអត់គ្នាលេងជាមួយបានប្រហែលជា6ខែទៅមួយឆ្នាំអីចឹងទៅយើងដកលុយជាមួយវាគឺទន្ទឹមទៀយើងពង្រឹងស្តុក haspo ហើយបានការទៅធំនៅពេលយើងពង្រីកការទៅធំហើយរយៈពេល6ខែក្រោយយើងនឹងអាចដកលុយជាមួយវាបានជាប្រចាំខែហើយបាទគឺខ្ញុំពពួកចំពោះអ្នកដែលលេងដំបងដំបងគឺកំអាតដកលុយអីព្រោះថាウェបសាយនេះគឺទន្ទឹមទៀយើងពង្រឹងស្តុកជំនុនស្ិនបាទព្រោះថា profit របស់វាទៀបប៉ុន្តែវាអាចដើរយូរវែងបាទអញ្ចឹងបងប្អូនអាចធ្វើការកំអាតដកលុយអីទៅពេលយើង អញ្ចឹងបងប្អូនក៏អាចដោបានដែរឧទាហរណ៍ថាយើងចង់ដោពី server for virtual នេះវាសាតែយើងអត់ទាន់ចង់ដកលុយទេយើងចង់ដោវាមកចូលជា server សម្រាប់សੌបភីងវិញចုံបងប្អូនចូលមកកន្លែងនេះកន្លែងពេលថា exchanger នេះមកចូលកន្លែងហ្នឹងមកបន្តទៀតបងប្អូនចូលមកដោមកនៅកន្លែងនេះគឺឧទាហរណ៍ថាបងប្អូនចង់ដោគឺវានឹងបូកបន្ថែមយើង10%នៅពេលយើងដោពី server សម្រាប់ដកលុយទៅជា server សម្រាប់សੌបភីងគឺវានឹងបូកបន្ថែមយើង10% ជាឧទាហរណ៍ថាបងប្អូនដោ1000រូបគឺវានឹងបុកឲ្យ10%គឺបាន1100រូបបាទឥឡូវខ្ញុំចង់ដោវាចំនួនលុយរបស់ខ្ញុំគឺមានចំនួន24555ខ្ញុំដោទាំងអស់តែម្ដងទៅព្រោះថាខ្ញុំអត់តន់ចង់ដកលុយទេដូច្នេះខ្ញុំចូលខលိုင်းនេះមកខលိုင်းយើងរងវងធំជួលមកខ្ញុំចុចវាមកគឺបងប្អូនចង់ដោប្រមាណបងប្អូនបាយចំនួនប៉ុណ្ណឹងមកគឺខ្ញុំចង់ដោ24555ដោទាំងអស់តែម្ដងបន្ទាប់ទៀតបងប្អូនចូលខលိုင်းពីថា HXing បាទ HXing គឺបងប្អូននៅឃើញហើយកន្លែងនេះគេដាក់ពាក្យថា exchange map មានន័យថាបងប្អូនអាចដោបានជោគជ័យអញ្ចឹងយើងចូលមកមើលកន្លែងនេះវិញអញ្ចឹងលួយខាងក្រោមនេះគឺ silver សម្រាប់ដោលួយគឺអស់តែម្ដងគឺវានឹងលោតចូលមកខាង silver សម្រាប់សော့ភីងវិញម្ដងអញ្ចឹងបងប្អូនក៏អាចយកលួយឲ្យយើងដោនឹងទៅទិញបាក់សៃបន្ថែមក៏បានដែរឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីការពង្រីក stock case point វិញម្ដងបាទព្រោះថា case point គឺវាសំខាន់ណាស់នៅក្នុង website មួយនេះគឺតើដល់បងប្អូនទាំងអស់គ្នាមាន stock case point ច្រ បាទឥឡូវបងប្អូនចូលមកកន្លែងនេះមកដើម្បីពន្យល់ Stock Hexpoint បងប្អូនចូលមកកន្លែងពាក្យថា Silver Forge Chain នេះមកបាទបងប្អូនចាំមកផ្លែរបស់អ៊ីនធឺណិតរបស់ខ្ញុំ slow ចាំបងប្អូននឹងឃើញហើយបាទអញ្ចឹងកន្លែងនេះគឺខ្ញុំមានចំនួនមួយថ្ងៃគឺខ្ញុំអាចដោបានចំនួន3000 Silver បាទដោទៅជា Hexpoint បាទចាំបងប្អូនឃើញកន្លែងនេះគេបានបញ្ជាក់ថានៅក្នុង1000 Silver គឺយើងអាចដោបានតែចំនួន 0. 0.675តែប៉ុណ្ណោះបាទអញ្ចឹងកន្លែងនេះគឺវាដូចគ្នាជាមួយនឹង energy របស់ website go netty ដែរគឺក្នុងប្រព័ន្ធគឺយើងអាចដោបានក៏តារប្រដៅប្រាក់របស់យើងគឺវាអាចចុះឡើងចុះឡើងគឺវាទៀងទេហើយចំពោះ website manager នេះគឺរយៈពេល10នាទីម្ដងគឺវានឹងធ្វើការ update ឡើងចុះឡើងចុះម្ដងបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនថានៅក្នុងកន្លែងនេះគឺចំនួន1000 silver គឺយើងអាចដោបានចំនួន0.06 675 អញ្ចឹងបងប្អូនដឹងហើយអញ្ចឹងយើងអាចយក1000តាងលេខ1អឺពោលថា1000ហ្នឹងយើងអាចដោបានចំនួនប៉ុណ្ណឹងឧទាហរណ៍ថាបងប្អូនអាចដោបានស្តុកវាចំនួន3000ឥឡូវខ្ញុំមកស្តុករបស់ខ្ញុំគឺមានចំនួន3000 silver បាទអញ្ចឹងមកថ្ងៃខ្ញុំអាចដោបានចំនួន3000 silver អញ្ចឹងបងប្អូនតាងមក1000យើងអាចដោបានប៉ុណ្ណឹងអញ្ចឹង3000យើងយកមកយើងយក0.0675 * 3មកបាទគុណឲ្យ3មកអញ្ចឹងគុណដល់បងប្អូនមើលបាទចូលមកកន្លែងកាសូមកបន្តទៀតបងប្អូនចូលនេះមក 675គុណឲ្យ3ព្រោះថា1000យើងអាចដូរបានប៉ុណ្ណឹងអញ្ចឹង3000យើងតាលើ3មកបងប្អូនគុណឲ្យ3មកគឺបងប្អូននឹកឃើញហើយបាទក្រឡានេះសំទោសបងប្អូនយក0.675គុណឲ្យ3បងប្អូននឹកឃើញហើយគឺមួយថ្ងៃគឺយើងអាចដូរបានប្រហែលប៉ុណ្ណឹងបាទទៅសុំចូលមសាទៅសិនក្រឡានេះគឺខុសចែកតិចតិចគឺ0ឋានៈ0មួយទៀតបាទអញ្ចឹងបងប្អូនយកមកគឺ0.0675គុណឲ្យ3 គឺបងប្អូនស្មាប៉ុណ្ណេះអញ្ចឹងមានន័យថាក្នុងមួយថ្ងៃយើងអាចដោខេសផွងបាន0.20គត់25អញ្ចឹងវាអាចបានមួយខេសផွងទេបាទអញ្ចឹងខេសផွងនេះគឺសូមសូមបញ្ជាក់បងប្អូនថាមួយខេសផွងគឺយើងអាចដោបានចំនួនមួយរូបថាមួយខេសផွងបានមួយរូប100ខេសផွងយើងដោបាន100រូបអញ្ចឹងឃើញថាមួយថ្ងៃយើងអាចដោបានមួយខេសផွងទេអញ្ចឹងគឺទាមទារយើងធ្វើការបំពេញរីស្តុកនេះបាទស្តុកប្រឡាយនេះគឺទាមទារវាធំបាននៅពេលវាបានចំនួនកាន់តែធំគឺ10000 20000ឬក អឺមួយម៉ឺនទៅគឺយើងអាចដោបានច្បាស់ហើយអញ្ចឹងបើយើងពង្រីកកាន់តែច្បាស់គឺបងប្អូនអាចដោបានកាន់តែច្បាស់បាទអញ្ចឹងបងប្អូនត្រូវធ្វើការពង្រីក Stock ខាងនេះឲ្យបានកាន់តែច្បាស់ទៅយើងអាចរត់លុយបានកាន់តែច្បាស់ជាមួយរបស់ Sai Moneybird នេះបាទឥឡូវដើម្បីធ្វើការពង្រីក Stock Cash Point បានបាទអញ្ចឹងបងប្អូនត្រូវចូលមើលខាងនេះបាទខាងនេះពាក្យថា More នេះបាទបងប្អូនចុចលើវាមកបន្តទៅគឺវាណែនាំបងប្អូនចូលមកដល់តម្រងនេះហើយបាទអញ្ចឹងខាងនេះគឺគេនឹងបង្ហាញបងប្អូនពីតម្រងនៃការផ្លាស់ប្ដូរពី Cash Point បាទពរិទ្ធស្តុកបាទអញ្ចឹងកន្លែងនេះគឺក្នុង100ខេសផុនហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចធ្វើការពង្រីកបាន1000ស៊ីលវើបាទអញ្ចឹងកន្លែងនេះគឺខ្ញុំចង់បង្ហាញបងប្អូនចេះវិញថាបងប្អូនចូលមើលកន្លែងនេះវិញសិនបងចូលមកឡាញស៊ីលវើ Exchange វិញសិនបាទបងចូលមកឡាញនេះសិនមកបន្ទាប់ទៀតបងប្អូនឃើញកន្លែងនេះបាទអញ្ចឹងឥឡូវគឺស្តុក Exchange របស់ខ្ញុំគឺមួយថ្ងៃគឺខ្ញុំអាចដោបានតែ3000ស៊ីលវើទេបាទ3000ស៊ីលវើដើម្បីដោទៅជាស្តុក cash pawn បាទអញ្ចឹង3000យើងអាចតាងឲ្យចេញលេខ3ព្រោះថា1000យើងអាចដោបាន0.065 65អញ្ចឹង1000គឺបានប៉ុណ្ណឹងអញ្ចឹង3000បាទយើងតាងឲ្យលេខ3មកយើងគុណមកពេលលេខខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងអញ្ចឹងឥឡូវ stock របស់ខ្ញុំគឺមានតែ3000ទេឥឡូវខ្ញុំចុចពង្រឹកជូនបងប្អូនបងប្អូនគ្នាអញ្ចឹងរបៀបនៃការលេងគឺយើងទຽមទិញឲ្យធ្វើការពង្រឹកពង្រឹកឲ្យកន្លែង7 level ហ្នឹងដើម្បីឲ្យវាកាន់តែធំមានន័យថាយើងត្រូវតែធ្វើការពង្រឹកវាបានកាន់តែធ ចាំនៅតាមពេលយើងបានកាន់តែធំឥទ្ធិពលតាមថ្ងៃយើងពង្រិចបានឧទាហរណ៍តាមថ្ងៃយើងអាចដោបាន100,000ចឹងបងប្អូនអាចយក0.0665ហ្នឹងគុណឲ្យ10មកចឹងបងប្អូនដឹងហើយបើយើងពង្រិចបាន100,000យើងគុណឲ្យ100មកបាទឥឡូវចូលធ្វើការពង្រិចនេះសិនចូល LINE ផ្ទាល់តាម MO នេះមកអញ្ចឹងនៅពេលយើងដាក់លុយដំបូងគឺបងប្អូនទទួលបាននៅពេលយើងដាក់1000រូបយើងទទួលបាន200ខេសផွងបាទចឹងបងប្អូនចូលមើល LINE នេះមកចឹង100ខេសផွងគឺយើងអាចពង្រិចបានចំនួន អ1000 silver ចឹងបងប្អូនចុចឡိုင်းនេះមកបងប្អូនចុចឡိုင်းសញ្ញាព្រួញចុចក្រៅបងប្អូននឹងឃើញហើយយើងអាចបំរិទ្ធចាប់ពីអ1000 5000រហូតដល់ដល់50000ហើយវាមាន discount ទៅតាមចំនួនលុយយើងដាក់ចរានណាឧទាហរណ៍បងប្អូនដាក់ចុចឡိုင်းពាក្យថា5000ហិញមកអញ្ចឹងបងប្អូនចុចពាក្យដានឡိုင်းនេះមកបងប្អូននឹងឃើញហើយអញ្ចឹង5000គឺយើងត្រូវចំណាយអស់ 500k points 500k points ទៅយើងអាចបំរិទ្ធ stock បាន5000 silver បាទចឹងរសារតែខ្ញុំមកដាក់លុយគឺខ្ញុំទើបតែមានចំនួន200ខេសផាន់ទេបាទចឹងបងប្អូនឥឡូវខ្ញុំធ្វើការមូរនេះតែ2000ទេនឹងចូលតែ2000នេះមកចូលតែនេះវិញបាទចូលតែ1000នេះសិនមកហើយយើងមូរនេះពីរដងមកចឹងបងប្អូនចូលតែពាក្យថា and leg នេះបាទ and leg មកបងចូលតែនឹងមកបាទចឹងចំពោះខេសផាន់នៅលើ website Moneybird នេះគឺវាប្របាក់រលបន្តិចវាមានតម្លៃថ្លៃណាបាទចឹងតម្លៃនេះគឺ0.0ឯណោះបាទចឹងយើងបាសិនជា energy នៅលើ Money នៅលើ Goldenthy គឺវាតែ 0. ទេបាទតែ 0. ទេបន្ទាប់មកគឺ100 200តែម្ដងប៉ុន្តែម៉ានីបອດនេះវិញគឺ0.0បាទអញ្ចឹងឃើញថាយើងត្រូវចំណាយពេលពង្រឹកវាឲ្យបានយូរទើបយើងទទួលបានចំនួន100ខេសផាន់មកវិញបាទអញ្ចឹងបងប្អូនឃើញទេពេលយើងពង្រឹកវាកន្លែងនេះគឺដាក់ថាយក limit has been successfully ingrate បាទអញ្ចឹងបងប្អូនឥឡូវយើងពង្រឹកបាន1000អញ្ចឹងបងប្អូនចូលទៅមើលកន្លែងនេះវិញចូលតែពាក្យថា silver change នេះវិញបងប្អូននឹងឃើញ stock របស់ខ្ញុំគឺវានឹងឡើងបាទបងប្អូនឃើញទេកន្លែងនេះគឺវានឹងឡើង យើងវាឡើងចំនួន4000បាទកាលពីមុននេះមានតែ3000ទេអញ្ចឹងមែនថាក្នុងមួយថ្ងៃគឺខ្ញុំអាចដោបាន4000ខ្ញុំអាចយក4000ដោទៅជាយើងយក0បាទខាងនេះគឺ0.0មក665នេះគុណឲ្យ4បាទបើសិននេះលើកមុនយើង3000យើងគុណឲ្យ3បាទអញ្ចឹងយើងអាចបង្រីកបន្តតាមមកដោយសារតែខ្ញុំដាក់1000រុកខ្ញុំទទួលបានចំនួន2400ចេះបងប្អូនចុចពាក្យថាម៉ូនេះមកតទៅទៀតបងប្អូនធ្វើការបង្រីកបន្តតាមបាទអញ្ចឹងយើងបង្រីកបន្តតាមមកចុចពាក្យថា and leg នេះដែរ អញ្ចឹងយើងបរិឹកលេនេះគឺអស់ហើយប្រហែលថាមានតែ250ខេសផាញ់ទេបាទ250ខេសផាញ់ទេអញ្ចឹងពង្រិឹកវាអស់ហើយអញ្ចឹងបងប្អូនចូលមកខាងនេះមកយើងពង្រិឹកបានជោគជ័យហើយអញ្ចឹងបងប្អូនចូលខាងនេះវិញ Silver X ឈេនេះមកបងប្អូនគីស្តុករបស់ខ្ញុំគឺមានការឡើងបាទឥឡូវគឺស្តុករបស់ខ្ញុំគឺមានការឡើងចំនួន5000បាទ5000 Silver អញ្ចឹងមានន័យថាយើងអាចយក5000ទៅគុណជាមួយនឹងនេះបាទគុណជាមួយ0.0665 ចាំសូមត្រជាក់បងប្អូនម្សាទៀតព្រោះថាកន្លែងនេះខ្ញុំជឿថាបងប្អូនឆ្លားប្រកាសជិះអត់យល់ទេសំបីតខ្ញុំក៏ដែរខ្ញុំមកចំណាយពេលយូរដែរក្នុងការស្វែងយល់ពីវានៅក្នុងការ point នេះបើទោះបីជាខ្ញុំលេងជាមួយ website Goldenty ក៏ដោយខ្ញុំលេងយល់ជាមួយវាក៏ដោយប៉ុន្តែជាមួយ cash point នេះរៀងពិបាកយល់បន្តិចព្រោះថាទំហំនៃការដោវិញគឺវាទូចមែនតគឺ0.0អាចដូច Goldenty ណា Goldenty គឺ0.100 0.200ចឹងទៅបាទអញ្ចឹងកន្លែងនេះគឺពិបាកអញ្ចឹងតើតើយើងមានចំណាំបានចំនួន 100 cash point ដែលយើងអាចពងរីកបាទពងរីកអឺ stock level របស់យើងបានចាំបងប្អូនឃើញហើយដោយសារតែកន្លែងនេះគេដាក់នេះគេដាក់ថា demand remaining for today មានន័យថាអឺចំនួនដែលយើងអាចដោបាននៅក្នុងថ្ងៃនេះបាទចាំបងប្អូនឃើញគឺចំនួនដែលយើងអាចដោបានក្នុងថ្ងៃនេះគឺតែ2000ទេមូលហេតុអី អឺស្តុករបស់យើងគឺមានរហូតដល់5000ប៉ុន្តែដល់សារតែខ្ញុំថ្ងៃហ្នឹងខ្ញុំដោបានចំនួន3000ហើយអញ្ចឹងថ្ងៃហ្នឹងទៀតគឺខ្ញុំទើបតែធ្វើការបង្រីដោយបាន2000ទៀតអញ្ចឹងយើងអាចដោបន្ថែមបានតែ2000ទៀតទេអញ្ចឹងចំពោះស្តុកនេះគឺមួយថ្ងៃយើងអាចដោបានតែម្ដងទេឧទាហរណ៍ថាបងប្អូនមាន5000អញ្ចឹងមួយថ្ងៃយើងអាចដោបានតែ5000ហ្នឹងទេអញ្ចឹងបងប្អូនរង់ចាំរយៈពេល24ម៉ោងក្រោយទើបយើងអាចធ្វើការដោបានម្ដងទៀតអញ្ចឹងកន្លែងហ្នឹងគឺវាអត់ខុសគ្នាជាមួយ CoinTH ទេ អញ្ចឹងមួយថ្ងៃយើងអាចដោបានតែម្ដងទេព្រោះសិនឲ្យយើងពរិទ្ធបន្ថែមយើងអាចដោបានទៀតបាទចុះបងប្អូនមើលកន្លែងនេះមកសិនឲ្យយើងពរិទ្ធបន្ថែមបងប្អូនចុះមើលកន្លែង period remaining for today នេះមកបាទអញ្ចឹងឃើញថាព្រោះសិនដល់ remaining for today ហ្នឹងវាលូតដល់0អញ្ចឹងយើងត្រូវឡើងចាំរហូតដល់កន្លែង period remaining for today នេះវាលូតឧទាហរណ៍ថា5000លូត5000វិញមកទើបយើងអាចដោបានទៀតអញ្ចឹងយើងអាចធ្វើការពង្រិទ្ធបានពង្រិទ្ធបានដល់របៀបណាអញ្ចឹងបងប្អូនឃើញណាលើកខ្ញុំអាចពង្រិទ្ធបាន2000 អប65មកចាំបងប្អូនចុច line នេះមកបាទយើងបរិទ្ធមកដាក់ line នេះគឺដាក់2000 2000មកបន្តទៀតបងប្អូនមើល line នេះផងបើមិនបើ line នេះយើងអត់មានទេគឺយើងអាចបរិទ្ធបានដូចគ្នាអញ្ចឹងបាទចឹងស្តុកដែលយើងយកមកបរិទ្ធគឺយើងយកពីនេះយើងយកពី4 shopping នេះបាទអញ្ចឹងឥឡូវគឺមាន5172ចឹងយើងបរិទ្ធចំនួន2000បាតវិញចឹង line ហ្នឹងវានឹងត្រូវចោះហើយចាំបងប្អូនចុចវិញមកចុច line ពីតាម sale នេះមកអបប៉ុន្មានធ្វើការរងចាំបន្តិចសារអ៊ីនធឺណិតរបស់យើងហ្នឹងរៀង slow បាទច សោលបាទមានថាលក់ចាញ់ចូលបងប្អូនឃើញកន្លែងនេះគឺវាលូតអស់ហើយ remain for today គឺលូតអស់សោលចូលបងប្អូនមើលលុយឲ្យយើងកន្លែងនេះវិញគឺយើងចោះបាទបងប្អូនឃើញឥឡូវគឺសល់តែ5សល់តែ3000 172ទេមានថាកន្លែងហ្នឹងគឺយើងចោះវានឹងថយបាទមានថាវានឹងថយអញ្ចឹងចំពោះ silver សម្រាប់ shopping ហ្នឹងគឺទី1គឺថាបាយឲ្យវាគឺយើងទុកសម្រាប់ pre stock ហ្នឹងទី2យើងទុកសម្រាប់តែញបាទតែញបាត់សៃ បាទអញ្ចឹងគឺមុខងាយវាទៅពីនឹងទេហើយអា silver សម្រាប់ vitron នេះគឺដាច់ចន្លိုင်းគឺចិនទុកសម្រាប់ដកលុយបាទអញ្ចឹងបងប្អូនទាំងនេះអត់តន់ចំដកលុយទេតែពីយើងមាន silver vitron ច្រើនបងប្អូនអាចយកវាឲ្យឆេងបងប្អូនយកឲ្យឆេងកន្លែងនេះយើងយកវាមកដកអស់មកដើម្បីយើងធ្វើការទិញបាស័យហើយបាស័យហ្នឹងយើងទិញវាច្រើនទៅវាអត់វាល្អមែនតើទិញវាច្រើនទៅដើម្បីវាបង្រឹកបានតងកាន់តែច្រើនយើងទុកសម្រាប់មកធ្វើការពុះរីស្តុកហ្នឹងបាទអញ្ចឹងសម្រាប់បងប្អូនទាំងនេះដែលចង់ចូលមកមើលពី cash point របស់យើងបងប្អូនអាចចូលមក online withdraw នេះមកបងប្អូននឹងឃើញហើយថ្ងៃខ្លះគឺវា error គឺវាអត់ឃើញទេប៉ុន្តែថ្ងៃខ្លះគឺវានឹងឃើញបងប្អូនចូល online នឹងមកចូល online វាថា withdraw នេះមកបន្ទាប់មកទៀតបងប្អូនចូល online phagea នេះប្រព័ន្ធលុយ phagea នេះមកបងប្អូននឹងឃើញទីកន្លែងទីឲ្យយើងកំណត់ធ្វើការដកលុយណាបងប្អូនចូល online នឹងមកបាទដូចថា internet is slow ចឹងបងប្អូននឹងឃើញកន្លែងនេះនេះបាទបងប្អូនឃើញហើយនេះគឺជាចំនួន cash point ដែលខ្ញុំមានបាទ cash point ដែលខ្ញុំមានទៅតែធ្វើការដោចំនួន200ទេអញ្ចឹង cash point របស់ខ្ញុំគឺឥឡូវ អឺ1.69 580ប៉ុណ្ណោះបាទអញ្ចឹងគឺវាដល់អត់វាដល់10ទេអញ្ចឹងមានថាខេសផន់ដែលយើងរកនៅក្នុង website management ហ្នឹងគឺវាវាធំអាវាធំមែនតើវាវាច្រើនមែនតើវាអាចដូចនៅក្នុង identity ទី identity គឺ0.100 0.200អញ្ចឹងទៅប៉ុន្តែនេះគឺ0.0អញ្ចឹងគឺទាមទារយើងធ្វើការពង្រីក stock វាបានច្រើនប៉ុន្តែ website នេះគឺវាល្អវាល្អមែនតើពូទៅដាក់បានយូរឆ្នាំមែនតើហើយដើម្បីដកលុយបានបងប្អូនចូលមកឡိုင်းនេះបងប្អូនចូលឡိုင်းនេះ បងប្អូនឃើញគេដាក់ថា wallet and temple នេះគឺបងប្អូនត្រូវធ្វើការកំណត់វាជំនួនសិនកំណត់អឺក្បាលលេខកបោបលុយរបស់យើងជំនួនសិនអាចទាំងកន្លែងនេះគឺខ្ញុំអត់ຕ້ອງកំណត់ទៀតដល់សារខ្ញុំអត់ຕ້ອງចង់ដកលុយអញ្ចឹងបងប្អូនឃើញកន្លែងនេះគេដាក់ឲ្យដាក់ថា give silver for withdraw មានថា អ uh, ូស៊ីលវើរបស់យើងគឺមានចំនួនប្រហែល6276អញ្ចឹងយើងកាត់អនពីខ្ទង់ចំខាងក្រៅនេះចោលមកបាទ6276យើងអត់យកចិត្តសំខាន់ទេយើងកាត់ពីខ្ទង់អញ្ចឹងបងប្អូនឃើញណាពេលយើងកាត់ពីខ្ទង់គឺក្នុងមួយថ្ងៃនេះគឺយើងអាចដកបានចំនួន62រូបបាទ62រូបគឺទាមទារតើយើងមានចំនួនស៊ីលវើហ្នឹងអសំតោសខែសុផាន់គឺ62ខែសុផាន់ដូចគ្នាទៅយើងអាចធ្វើការដកបានអញ្ចឹងអស៊ីលវើ4 Vitron ទូយើងទូបីតែយើងមាន1លាន100,000ឬក៏ 10 20000ក៏ដែរបើយើងអត់មាន scar cash point នេះក៏យើងអាចអត់អាចដកបានជាមួយវាដែរបាទអញ្ចឹងនេះគឺជារបៀបនៃការលេងជាមួយនឹង money bird បាទអញ្ចឹងខ្ញុំជឿថាបងប្អូនអននេះពេលយើងលេងទៅយើងក៏អាចស្វែងចូលបន្ថែមដែរបាទអញ្ចឹងដោយសារថាវីដេអូនេះវារៀងចំណាយពេលវែងបន្តិចហើយអញ្ចឹងខ្ញុំក៏សូមបញ្ចប់វាប៉ុណ្ណឹងហើយបាទអញ្ចឹងមុននឹងបញ្ចប់ខ្ញុំសូមបន្ថែមបន្តិចទៀតត្រង់ចំណុចពាក់ថា daily bonus នេះបាទ daily bonus នេះនេះ កលៃនឹងបងប្អូនចុចទៅលើវាមកបាទអញ្ចឹងកលៃនឹងគឺដូចជាកលៃយើង check in ជាប្រចាំអញ្ចឹងទៅយើង check in គឺយើងទទួលបានជា silver silver គឺចាប់ពី10រហូតដល់100 silver អញ្ចឹងនៅពេលបងប្អូនទៅបាននេះទេបងប្អូនចុចកលៃនេះវាមួយមកគឺវានឹង load ជាបន្ទុកឲ្យយើងហើយអញ្ចឹងរយៈពេល24ម៉ោងយើងអាចចុចបានម្ដងទៅលើកលៃ daily bonus ហ្នឹង បាទចុងចំពោះវីដេអូនេះគឺចំណាយពេលវែងមែនតើខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលដើម្បីទម្លាយតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមពីតាមរហូតមកដល់ចប់បាទចុងសម្រាប់បងប្អូនអត់គ្នាមានចម្ងល់អីផ្សេងពាក់ព័ន្ធជាមួយនឹង website មួយនេះបងប្អូនអាច comment សួរខ្ញុំក៏បានឬក៏អាច chat មកខ្ញុំផ្ទាល់តាមរយៈ Facebook Page ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូនេះផ្ទាល់ទាំងអស់ដង បាទសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកមើលថ្មីគឺសូមមេត្តាចុច Like Subscribe និងចុចលើកណ្ដឹងផងដើម្បីទានវីដេអូក្រោយៗពី Channel របស់លោកខ្ញុំបាទសូមអរគុណសូមគោរពលា